សួស្តីអំពូមីងពុកម៉ែទាំងអស់គ្នាថ្ងៃនេះខ្ញុំចុងសប្តាហ៍នាំកូនកូនមកដើរលេងម្ដងនៅកន្លែងហែលទឹកនៅកន្លែងហ្នឹងមានកន្លែងញ៉ាំបាយថ្ងៃត្រង់កញ្ចុះគេទេសភាពគេស្អាតស្អាតហើយមានកន្លែងអាងហែលទឹកកូនក្មេងហើយនិយាយទៅទេសភាពនៅកន្លែងហ្នឹងស្អាតមែនតើចង់និយាយអញ្ចឹងណាហើយកម្រមានពេលវេលានាំកូនកូនមកដើរលេងហើយខ្ញុំ voice over នេះ voice over ជាលើកទី1ខ្ញុំមិនដែលធ្វើវីដេអូទេហើយក៏ដែលបានបញ្ចូលសំឡេងទេប៉ុន្តែគាត់ថាអត់ដែលមានពេលវេលានាំគាត់ដើរលេងដល់ពេលបានជូនគាត់មកដើរលេងម្ដងអញ្ចឹងទៅមានអារម្មណ៍ថាគាត់សប្បាយចិត្តណាហើយបងបងមើលស្រាប់ឃើញហាត់ឃើញពីទេសភាពគឺស្អាតកន្លែងហ្នឹងគឺស្អាតមែនតើហើយសម្រាប់តម្លៃក៏រៀងគួរសមដែរអញ្ចឹងណាមើលមានតូងក្មេងលេងតែខ្ញុំអត់បានថតកន្លែងហែលទឹកហ៎កន្លែងហែលទឹកស្អាតនេះបងបងឃើញទេសភាពខាងក្រោយពិតជាស្អាតនិយាយត្រង់ហើយបើទៅសម្រាប់បងបងដែលចូលចិត្តថតរូបថតអីគឺ fresh មែនតែនស្អាតទេសភាពគឺស្អាតហើយខ្ញុំអត់សូវចេះថតជាវីដេអូអីទេនេះបងឃើញទេសភាពស្អាតណាស់ហើយអត់នៅអត់ឆ្ងាយទេបងនៅយើងហួរតា stop រោងចក្រ Tiger តែបន្តិចទេហួរតា stop បន្តិចគឺមកដល់ហើយនៅខាងស្ដាំដៃផ្លូវធំនឹងតែម្ដងបងបងមើលបងបងដែលចូលចិត្តថតរូបអីអាចមកថតរូបឡៃនឹងបានស្អាតមែនតើណាទេសភាពនិយាយត្រង់មកខ្ញុំចូលចិត្តចូលចិត្តទេសភាពឡៃហ្នឹងគេប្រកែឆ្នៃស្អាតហើយខ្ញុំធ្វើវីដេអូលើកទី1អត់ដឹងថានិយាយខុសឬមួយក៏ត្រូវអីទេខ្ញុំសម្រាប់បងបងដែលគាត់ធ្វើវីដេអូជាយូរមកហើយហ្នឹងបើសិនជាខ្ញុំនិយាយទៅកន្លែងណាដែលខុសឆ្គងអីសុំកុំប្រកាន់នេះកុំបើកុំបើជូតឲ្យតែ style គេធ្វើទៅលើដៃអញ្ចឹងទៅ style គេតែបាត់ទៀតហើយហើយមានអារម្មណ៍ថាមានក្តីសុខមែនតើនិយាយត្រង់មានអារម្មណ៍ថាមានក្តីសុខពេលដែលបានពួកគាត់មកលេងសប្បាយអញ្ចឹងមានអារម្មណ៍ថាស្រស់ស្រាយព្រោះយូរយូរបាននាំគាត់មកដើរលេងម្ដងឃើញបងបងមើលទេសភាពងយអូយខ្ញុំអត់មានពេលអត់បានថតជារូបថតស្លឹកអត់បានថតជារូបថតស្លឹកនឹងជាស្អាតប៉ុណ្ណានិយាយត្រង់ហ្មងស្អាតមែនឡើយនឹងស្អាតនេះណែបងស្រី bye bye អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាខ្ញុំ voice over ខុស។